តុលាការអន្តរជាតិ ICJ តុលាការអន្តរជាតិ ICJ គឺជាស្ថាប័នតុលាការដ៏សំខាន់របស់អង្គការសហប្រជាជាតិតួនាទីសំខាន់របស់ ICJ រួមមានទី1 ដោះស្រាយវិវាទផ្លូវច្បាប់រវាងរដ្ឋនេះជាតួនាទីចម្បងរបស់ ICJ តុលាការនេះដោះស្រាយតែវិវាទរវាងប្រទេសនិងប្រទេសប៉ុណ្ណោះមិនមែនរវាងបុគ្គលឬអង្គការទេវិវាទទាំងនេះអាចទាក់ទងនឹងបញ្ហាព្រំដែនសមុទ្រអធិបតេយ្យភាពទឹកដីការប្រើប្រាស់កម្លាំងការរំលោភច្បាប់មនុស្សធម៌អន្តរជាតិការបកស្រាយសន្ធិសញ្ញានិងបញ្ហាជាច្រើនទៀតភាគីជម្លោះត្រូវតែយល់ព្រមដាក់រឿងក្តីរបស់ពួកគេទៅកាន់ ICJ តើតុលាការមានសិទ្ធិអំណាចដោះស្រាយទី2ផ្ដល់យោបល់ប្រឹក្សាផ្លូវច្បាប់ ICJ អាចផ្ដល់យោបល់ប្រឹក្សាលើសំណួរផ្លូវច្បាប់ដែលត្រូវបានស្នើសុំដោយស្ថាប័នសំខាន់ៗរបស់អង្គការសហប្រជាជាតិដូចជាមហាសន្និបាតឬក្រុមប្រឹក្សាសន្តិសុខនិងភ្នាក់ងារឯកទេសរបស់អង្គការសហប្រជាជាតិយោបល់ទាំងនេះមិនមែនជាការសម្រេចចងកាតព្វកិច្ចដោយសាលក្រមទេប៉ុន្តែវាមានទម្ងន់ផ្លូវច្បាប់ខ្ពស់និងជួយបំភ្លឺច្បាប់អន្តរជាតិទី3ថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិតាមរយៈការដោះស្រាយវិវាទដោយសន្តិវិធីនិងការបកស្រាយច្បាប់អន្តរជាតិ ICJ រួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពតានតឹងនិងរក្សាសន្តិភាពនិងសន្តិសុខនៅក្នុងពិភពលោក